អរុនសួស្តីប្រិយមិត្តបងប្អូនចិនរួមឈាមខ្ញុំកណាសូមក្រាបថ្វាយបង្គំបដិជគុណគ្រប់ព្រះអង្គមកដល់ទឹកដីក្រមលើកណ្ដាលនិងកងជុំវិញពិភពលោកនឹងសូមជំរាបសួរពុកម៉ែបងប្អូនយើងសាជាថ្មីខ្ញុំជួនព័ត៌មានព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងទឹកដីកម្ពុជាក្រោមទឹកដីកណ្ដាលទៅលើនឹងជួយពិភពលោកអញ្ចឹងសូមជំរាបសួរពុកម៉ែបងប្អូនយើងបើឮសំឡេងជួយឲ្យសញ្ញាមកផងហើយខ្ញុំនឹងសាយែកជូនទៅដល់បងប្អូនយើងហើយចម្លែកទេខ្ញុំកណាបងប្អូនមើលឃើញទេខ្ញុំដាក់ទៅនៅក្នុងនេះនៅក្នុងប្រផាល់ខ្ញុំណាខ្ញុំដាក់ប្រសងប្រសពមិនបន្តយួនចេញពីប្រទេសកម្ពុជាហើយមានបងប្អូនយើងមួយចំនួនកុបពីវីដេអូហ្នឹងផ្ញើយកមកឲ្យខ្ញុំថាពេលវេលានេះហើយគេមាននៅបើមកនៅគុកអីទៀតយួនវាយឡើងខ្ញុកឡើងយោឡើងអីបងប្អូនបងប្អូនអត់ស្គាល់សង្គ្រាមសត្វក្អែកហើយនឹងពស់ថ្លាន់ផងហ្នឹងបងប្អូនអត់ស្គាល់ហ្នឹងអត់តន់ស្គាល់ទេអត់តន់ស្គាល់ទេអត់តន់ស្គាល់ទេគេខំប្រឹងធ្វើប្រព័ន្ធឃោសនាបើគេធ្វើអីបើខ្ញុំឆ្ងល់គេធ្វើបើគេធ្វើអីពេលវេលាខ្ញុំយកទៅដាក់នេះខ្ញុំប្រាប់ថានរឯងកំពុងរំលោភសាសនាប្រពៃណីទំនៀមទម្លាប់អញ្ចឹងគេហៅយកពឹសសាពឹសហើយពិភពលោកគេកំពុងចាំតែមើលអយលតែយល់ណាសរសេរផ្ញើមកអញ្ចឹងអមខ្ញុំខ្ញុំត្រេកអរតែមិនទៅទេអាហ្នឹងអត់តន់យល់ទេអត់តល់ខ្ញុំចង់ខ្ញុំចង់និយាយពីស្អីខ្ញុំចង់ធ្វើពីអីខ្ញុំចង់បង្ហាញឲ្យពិភពលោកគេដឹងពីអីចង់មើលល្ខោនយើងកំពុងលេងហើយគេដេកមើលមើលរឿងអីអានេះគេហៅយកពឹសប្រសាពឹសមិនមែនធ្វើលេងទេណាអយលពួកប្រាជ្ញបានមើលដឹងមិនមែនយកអគុំអ៊ុំអាមយកទៅធ្វើយកឈ្នះទេកុំច្រឡំកុំច្រឡំគេហៅថាយកចិត្តសាស្ត្រវាយនឹងចិត្តសាស្ត្រយកពឹសបង្ក្រាបពឹសយកអធិពលបង្ក្រាបអធិពលស្កល់ឲ្យស្កល់ឡើងហ្នឹងឲ្យចាំឲ្យលើផ្ញើមកខ្ញុំបានខ្ញុំសំឡងពួកពួកអ្នកនិយាយអ្នកប្រាជ្ញនិយាយអីយកមកគិតនិយាយអីខុសនិយាយអីត្រូវនិយាយអីដែលមានប្រយោជន៍អន្តរជាតិគេកំពុងកាន់ទៀលចាំមើលអញ្ចឹងយើងបង្ហាញអន្តរជាតិគេមើលទេទៅយល់អាពាក្យហ្នឹងទៅស្គាល់អាហ្នឹងណាគេប្រាប់ថាគេដូចច្រមុះទេមកវាលងទឹកភ្នែកនេះអយល់ភាសាហ្នឹងតែមកខ្ញុំហ្នឹងដឹងថាបរាជ IQ ខ្លួនឯងហ្នឹងទាបខ្លាំងណាស់ខ្ញុំដឹងថាទាបខ្លាំងណាស់អត់យល់ទេឆ្ងល់ទេហេតុម៉េចបានខ្ញុំនិយាយសំណងពួកវិញមិនថាឲ្យកម្ពុជាដង្ហែមហានិកាយទៅអង្គរវត្តត្រឡប់មកវិញមកវាំងហើយដង្ហែទៅម្ដងឯងប្រាប់ទៅពិភពលោកថាយើងមិននឹងហែមីស៊ីលបាញ់ឆ្លងទ្វីបទេ
มันนังแฮสะไอ้เตปราปราศาสนาน้องขอมเนาะเกบังพลายเอายลให้เบอร์ท่ามันยลเปียสานี่พวกอ่อนโลกอ่อนแอคเทอร์นี่อยู่บ้านถอนบ้านเต้นตอนสกอลยวนพ้องตอนมันตอนสกอลแต่ละตอนตรายเจียเต้มันเหม็นแต่ขย่มใหญ่ปราบตั้งปียู่ไม่เหมือนผมยลละเปียกนั้นนะเปียกนั้นขย่มบรรยลปียู่มาบันไดทาไอคิวเต็มนะไอคิวเต็มนะงานข่าวนโยบายชลกนี่ไอ้ง่ายมันดังเตะดึงนางใหญ่ทั้งนะครับสมัยนี้เฮ้ยสุดจังบางบัดไอ้ใส่ไอ้โซ่ไอ้เมาเตี้ยไทหนังเล่นจริงเข้าเรื่องไปเข้าเปลยอละยอละเนี่ยเข้าเปลขยมโยโลกสดมันเนาจ่ายบาแต่ขยมเนาไอ้ตลอดเตะปันแต่ออกกะขยมเฉลียดออกกะได้ยมโยไปเนาะขนมนี้ขยมจังหันเต้าไปพบโลกออกอีกเคยท่าขมาไอ้กี่กระรูปพุทธศาสนาจังกี่ดิ้งจะไรจังกี่ทัวร์จังไอ้บ้านศพกี่ป่าอาหารสาตั้งไฮโตะกี่ผมไปเมื่อคอนยืนน้องเสนาวะนึกจะไปพิพบโลกก็ปังเหียนไอ้กี่สกอร์ยืนไอ้เป็นไฮทับปูยืนการศาสนาจังให้เธอแต่งจังเต้มันต้องการสำหรับมันต้องบัดมอดบัดใส่เพียบกี่เต้bình đỉnh cái rồi sẵn tệ bị thi chẳng hay dân cũng quay làm sao bò rồi bị anh tấu nè đấy mình thơ đi Israel dù ai có đặt một American bắt một American chẳng thế tao quay nó ca xã mà chăm bộ bê chẳng thế mình thơ đi vô vô sạch thi mà nụ vô tổng bộ plan nó ông ca xã phải chia chết vô tổng bộ plan พวกแนวการละที่ไปเยอะสะบัดไตสตรายไปหุปะให้ยศเส้นมนุษย์ต่อบมพลายยังที่ต่อยอดหลับยังนั่งนอนมันเหม็นลำหนักการนี้กี่ยัวอากุมอมอามโยโตเธอไอ้ใส่เธอไอ้ยอดดังเปย์ละครเกี่ยวปงเลงอย่างไอ้ต่อยอดเปียกนั่งไงใจเลงละครไอ้ต่อเปย์กี่มืออุ้มมาเลงละครเปย์ไงแม่หนาเม้นเปย์ต้องกุยแกนเตเลกามเอเร่เล่นเปียยุบกี่เล่นไอ้เต่าเหืองกี่เมื่อเปรุเลียเมื่อกาลาเตสะดิฉันใหญ่มากดิลูกแกมไรจิ้งเลื่อนไปมันตอนดาวเปรย์จิ้งจิ้งแกสลับประมาณกับท่าได้นายกำจิ้งบนขย่มตุกขย่มจิ้งมุนนะสตาร์ทนักปลายยี่มันเม้นเฉียงซ้ายอาแพ้ยี่เล่งดิต่อยอลให้ยุบออกเกิดให้พิจารณาเมื่อถ้านักปลายต้องจังยี่พิสัยอันนั้นมันยืนปลายให้ยังจิ้งต่อกาลาติสะขย่มมันอ้วนซะยังแก่เลยยังคลางเลยปั้นมันจะแปลถ้าเติมยวนปั้นนั่งอ่ะใหญ่จังอ่ะยังไวโตรมไวโตรมพามที่ทุหังจริงหมอยัยอังติเจ็กผู้นอนติโจ้ด้วยนะยังบอกตัววิ่งยังไวแต่ผักแดงตัววิ่งเลือดติดนะใบขายเลยบันจริงก็เกี่ยวกับยังจับแสบเข่าไปจริงแสบเข่าดักกระดาษตู้ตัวเขายังปังหายอ้อยผีพบโรคมือเปล่ามูลให้ได้ทำไมก่อมย้อนหลบที่มนุษย์นะย้อนมันโคยปาระทานเอาพวกหนูฝากพเนกพวกนี้เราหนูฝากพเนกมันโคยปาระทานเราแคลงนะตามภูมิตามศอกเป๊กก้อยเราแคลงเราไอ้นาในไดนวงนาในนะตามปาระทานไม่ย้อนมันปวดเบอร์ส่วนเองย้อนแต่เบอร์เราการเมื่อกี้นะยวนท้าไอ้กูดเก้นกแรงไอ้มันแฉ
មុខឯងប្រឡាក់យូងតែមើលមានមើលខ្លួនឯងប្រឡាក់យូងទេអាហ្នឹងខ្ញុំបង្ហាញឲ្យពិភពលោកមើលពេលវេលាខ្ញុំត្រូវបង្ហាញឲ្យពិភពលោកស្ដាប់ពេលគេកំពុងកាន់ទិលស្ដាប់ល្ខោនមើលល្ខោនយើងនៅស៊ីណែវយើងបង្ហាញឲ្យគេមើលឃើញអញ្ចឹងសូសលមីឌាព័ត៌មានតាមអនប្រព័ន្ធសូសលមីឌាយើងពេលវេលាត្រូវបង្ហាញឲ្យមិនពេលវេលានេះពេលយំណាយំខុសរបៀបយំខុសពេលក៏គ្មានណាគេឲ្យអំណោយយើងដែរយល់ណាអ្នកយល់នេះគិតយកខួរគិតយើងយំមានពេលណាយើងយំមានពេលមេសវាងធ្វើអីប្អូនសវាងធ្វើអីបងសវាងធ្វើអីនៃជ្រៅណាស់មើលរៀនមើលរៀនមើលរៀនមើលមេសវាងនិយាយបាច់ភ្លាមថាជួយមេអតានឹងធ្វើចឹងពិភពលោកគេកំពុងធ្វើអីអតានឹងធ្វើចឹងហើយយកមកពិចារណាយកមកគិតអតានឹងចង់និយាយពីស្អីមួយបង្ហាញឲ្យមួយនោះហើយមួយនោះមើលព័ត៌មានយ៉ាងហើយបងប្អូនត្រូវដឹងថាបាតកម្មបាយជាច្រើនដូចខ្ញុំនិយាយអញ្ចឹងខ្ញុំប្រាប់បងប្អូនអញ្ចឹងមានខ្មែរឬមានបងប្អូនខ្មែរកដាលណាឧបមាថាក្នុង10ណែហ្នឹងមានបងប្អូនខ្មែរកដាល3ណែមានបងប្អូនខ្មែរឬ3ណែទីហោះណែអានហ្នឹងគេហៅថាខ្មែររួមរំគ្នាហើយណាមិនបាច់ចេញទាំងអស់ទេតែឲ្យក្នុងចិត្តបងប្អូនហ្នឹងសោកស្រួលគ្នានៅក្រៅទៀតណាណែអូមកថាបងប្អូននៅក្រៅប្រទេសហ្នឹងអ្នកមិនចេញទៅប៉ុន្តែផ្ដល់ជាថាវិការផ្ដល់ជាកម្លាំងផ្ដល់ជាយោបល់អាហ្នឹងឲ្យជួយគ្នាហើយណាកុំយកជើងរាទឹកណាថ្ងៃធ្វើធ្វើគ្មានប្រយោជន៍អីទេឯងទៅធ្វើចោលពេលចោលពលាអាហ្នឹងឲ្យយកជើងរាទឹកហើយបើបងប្អូនយើងជួយគ្នាខ្ញុំទៅមិនបានខ្ញុំជួយជាថាវិការណាខ្ញុំជួយជាកម្លាំងស្មារតីអាហ្នឹងហៅថាជួយណាមិនបាច់ចេញទៅប្រាក់វេតាទេគេមើលមកព្រមគេស្គាល់មកអ្នកនយោបាយសម្រាប់យ៉ាងណាមិនដឹងសម្រាប់ខ្ញុំខ្ញុំមើលស្គាល់ប្រាក់វេតាប្រាក់ថាបង្ហាញគេថាពួកអ្នកចេញទៅបាតកម្មហ្នឹងនៅមានអ្នកខ្លាចច្រើនណាស់គេមើលតាមរូបភាពគេមើលតាមរូបភាពយើងនៅអ្នកខ្លាចច្រើនណាស់ខ្លាចគេស្គាល់មកមិនទៅមានស្មារតីមោះមុតទេខ្លាចគេស្គាល់មុខអញ្ចឹងយើងអាចនាំមានពេលវេលាវិញ្ញាពួកអានឹងទៀតនេះទីបើនេះអ្នកនយោបាយចិត្តសាស្ត្រខ្ពស់ណាស់អានឹងខ្ញុំប្រាប់បងប្អូនកុំរៀនទេទៀនគ្នាកុំថាពេលវេលានេះលោកមានសវាងយួរលោកមកសួតមុនបណ្ឌិតគាត់យួនចេញបើខ្ញុំចង់និយាយមួយម៉ាត់ទៀតបើមិនហ្នឹងសួតប៉ាកែមិនបាច់អស់លោកប្រមាណអង្គគេចាប់ប្រសាក់នៅវត្តឡុងហោទេបានខ្ញុំប្រាប់ថាបើបិណ្ឌក៏ធ្វើឈើក៏កាប់ក៏គួតក៏សាប់មាត់ក៏ស៊ីចេះយល់វាហ្នឹងអត់បងប្អូនមួយចំនួនសរសេរកូពីឲ្យផ្ញើមកឲ្យខ្ញុំយល់ល្បៀបហ្នឹងអត់ដកខោនគេលេងមើលពេលគេនៅអន្តរជាតិគេពុំធ្វើអីគេពុំធ្វើអីគេដេកចាំមើលរឿងអីហើយយើងកំពុងបាត់បង់រឿងអីយើងធ្វើឲ្យពេលវេលាសំស្របធ្វើឲ្យពេលវេលាសំស្របធ្វើឲ្យពេលវេលានឹងវាមានតម្លៃសម្រាប់អ្នកមើលលខោនបាទអរគុណលខោនលេងទៅពេលមិនមែនយកលោកទៅសូត្រមន្តមិនមែនយកលោកទៅបណ្ឌិញទេបើសូត្រមន្តបណ្ឌិញបាន
bà chính gặp cái này thế sốt muốn lấy nhai nhá ai khiu mồm mồm nó có mong vậy mới hiểu nhóm phạm chân nhóm phạm thấy nhóm cái mình có bấy nhóm phía phía anh chẳng có nói đấy bên là cái này lực bia xa chính mô phá liếm cái nhóm vô lực tông một con vô chứ cả ta cả xuống cá bò là tí vốn chênh mò bập lắm nhưng mình chênh trong một con dối nhưng mà nhưng mà sao tầm tỷ nó bỗng vậy ấy cái trong bán ấy cái trong thơ mày chứ mày thì mày các bạn thoa hay bạn bè thả nó vậy các bạn giống mấy anh ấy nhắm phần nghiến tít rồi giống này nè mình bên cái đặt cái nhỏ phu mà tha ba nhầm nâu tẩy lọt nhầm nâu về chủ tập phần nắng mấy bạn đẹp thế đấy cái nó kỳ vậy máu phu cà cà xét vì vậy em chênh máu nè kỳ miền vì thi sát tụt sát biệt liền phần sát biệt liền anh nâng hào tha vô bà lá chua bà lá ខ្ញុំលើកពុកពលាទឹកឋានណាខ្ញុំលើកពីរឿងមេតតដេកចូលដំដិនទៅចាំនិនរោងមិននិយាយបោចបោចឲ្យស្ដាប់ចូលមកសៀតទេស្ដាប់អាហ្នឹងយកមកគិតណាមិនស្កល់សត្រូវទៅចាប់សត្រូវមិនដឹងសត្រូវប្រឆាំងសត្រូវប្រឆាំងខុសរបៀបดิโกรแกมเลยสนาเจ็ดเข้าระเบียบเข้าเล่งเข้าเปล่ะเล่งมันเต่าเปล่ะไอ้ปีนี้หลวนเองสลับหลวนเองเจ็ดกับปุ้งเต่าก้าหนักแจ็ดดังแต่ตีบอมพอดหนักแจ็ดดังจริงเข้าเปล่ะคอยมันนั่งเขียนปราบមើលទៅបើចង់រៀនឲ្យចេះហើយចង់យល់ឲ្យជ្រៅពេលខ្ញុំបោះមេទៅមើលសិនហេតុមិនកតានឹងបោះមេពេលបរៀនហ្នឹងមិនមូលហេតុអីបានបោះមេរបៀបចឹងស្កលឯភាសាបោះមេណោះបងប្អូននៅស្រុកក្រុមស្កលទេគេធ្វើមេមេហ្នឹងចង់ធ្វើអីណាគេចង់ធ្វើអីហេមើលអាហ្នឹងគេបោះប្រោគេនិយាយអញ្ចឹងនៃមិនម៉េចខ្ញុំចេះហ្នឹងខ្ញុំអរគុណមនុស្សម្នាក់នៅកម្ពុជាខ្ញុំអរគុណប៉ិនពេកខ្ញុំប្រាប់បងប្អូនហើយសំដីនឹងនិយាយឲ្យយើងក្តៅសុខជាតិប៉ិនខ្ញុំអរគុណគាត់រហូតដល់ថ្ងៃហ្នឹងរហូតដល់ខ្ញុំងាប់ទៅអស់មានដង្ហើមមិនខ្ញុំភ្លេចបងខ្ញុំអរគុណណាដែរខ្ញុំអរគុណលោកហ៊ុនសែនអ្នកនិយាយចាំថ្ងៃនេះស្ដាប់ក៏ថាម៉េចដែរបងប្អូនខ្មែរក្រមបើចង់បានទឹកដីខ្មែរក្រមណាទៅយកទៅនាំគ្នានាំតបទៅយកទៅកិតជូនក្តាមឈូសអ្នកអភិសាមួយហ្នឹងពីថាមួយហ្នឹងតែខ្ញុំធ្វើឲ្យខ្ញុំចេះខ្ញុំប្រាប់ពួកខ្ញុំស្ដាប់អ្នកប្រាជ្ញអ្នកនិយាយមើលទៅឃើញនេះស្អប់យើងណាស់តែខ្ញុំប្រាប់ណាញ៉ាប់អានេះខ្ញុំប្រលួយពាក្យឲ្យបងប្អូនស្ដាប់ទៅណែបើបងប្អូនខឹងគ្រូខឹងអ្នកហ្នឹងនិយាយបងប្អូនត្រូវមានការគិតទៅណែយកមកគិតយកមកយល់កាលណាយើងអាចភួយើងខ្ពស់យើងរកឃើញហើយបើអាចភួយើងទៀតគូក្បាលយើងមិនឆ្លៀសវៃមិន reflect រួមឃើញទេ
គេធ្វើបាបខ្មែរនៅក្នុងកំពេញគេប្រាប់ថាអញប៉ុណ្ណឹងហើយម៉ែអញមិនព្រមរើបំរាស់ហើយមិនណប់ដេកដល់កាលណាហើយណប់ដេកស៊ីប៉ុណ្ណឹងសំមិនហើយបានហ្នឹងហើយមិនក្រោកឡើងជេរដាក់ហ្នឹងវិញទេអូយើងវាយយើងមិនឡើងក្រោកឡើងជេរអូយើងវិញទេអូយើងប្រដែប្រដៅចាំធ្វើអីធ្វើអីអានេះខ្ញុំនិយាយយ៉ាងខ្លីឲ្យស្ដាប់លោកអ្នកវិភាគអញ្ចឹងជ័យយោម្លាយហ៊ុនសែនជ័យយោម្លាយដេកជោជ័យយោម្លាយអធិបតីវណ្ណែតហ៊ុនវណ្ណែតប៉ុន្តែមានមើលថាហ៊ុនវណ្ណែតហើយនឹងសម្ដេចហ៊ុនសែនធ្វើអីណោជីកពេកនឹងចង់បានអីចង់បានរំដោះទឹកចេញពីពេញទី1ចង់ឲ្យកសិកម្មជឿនលឿនចង់ឲ្យដឹកផលិតផលចេញកែវមិនមែនទៅនិយាយប្រាប់គេថាអូតោផ្លូវទឹកមានទូកតោផ្លូវគោកមានណាណាផ្លូវណាតោមិនបានមានក្បាលហោះមានក្បាលមេឃទឹកបែបគេនេះគេដឹងហើយគេចេះមើលគេដឹងហើយអ្នកនយោបាយគេដឹងហើយបែបប្រាប់គេថាមន់ខ្ញុំចង់ទៅជុលសកាវ័នជើងនេះប៉ុនអីបែបប្រាប់គេតែអ្នកឆ្លាតវាស្ដាប់តែមកផ្លេតវាដឹងគេដឹងហើយអ្នកឡងងនេះបបេកទៅយកមកធ្វើព្រំដែនយកមកធ្វើអីណាយួនយួរចូលមកធ្វើព្រំដែនទៀតអីតែទេវៃបើទៅតែចាញ់គេកាលដល់កាលណាកាលណីហ្នឹងអញ្ចឹងបាយធ្វើទេទៅគេយកមកអស់ផងណាណាទៅគេយកមកអស់ហ្មងបើយើងឆ្លាតពេកគប់ធ្វើហ្មងមិនរំដោះទឹកចេញពេញមកពីជីកលុបបាំងលោកបឹងអស់វិញលោកបឹងធ្វើអីវិញលោកបឹងអភិវឌ្ឍសង់ផ្ទះសង់សំបែងមាននៅទីក្រុងមកនៅ10ណាក់ទេគេអភិវឌ្ឍប៉ុន្តែគេរំដោះទឹកចេញពីហ្នឹងកុំឲ្យលិចពេញវាទៅលឿនព្រោះយន់ទុបនៅក្រុងមានមានគ្រូក្បាលមើលក្រុងនេះដូចខ្ញុំប្រាប់ចឹងយន់ទុបពីក្រុងទឹកទុញតុងមិនកើតចោះតោសមត្ថមិនបានលឿនតោលិចខាងលើតែចោះយួនទៀបជាងខ្មែរមិនលិចអើវាទុញក្នុងកោមអាទឹកពីលើវាខ្លាំងជាងហូរតោមិនដល់រួចវាតោវាជន់លិចឡងលិចនៅខាងលើមើលអានោះក៏បន្ទោអានោះលើបន្ទោអាគ្នាឯងបន្ទោអាមន់ក្នុងបុកគេមិនដឹងទេណាសមានថាមើលមុខនេះយកអាគុំអូមអាហ្នឹងយកទៅប្រើយកមន់លោកសង្ឃយកទៅប្រើសូត្រអញ្ចឹងយកទៅប្រើបណ្ដេញយួនចេញស្គាល់តិចពេកហើយស្គាល់តិចពេកហើយអ្នកចេះតាមដានព័ត៌មានអ្នកចេះស៊ើបមើលព័ត៌មានពីជុំវិញពិភពលោកគួរក្បាលខ្លាំងណាស់មិនមែនយករឿងគេមួមមួមណាយកគិតទេប្រវត្តិសាស្ត្រមួមមួមយកមកលើកនិយាយទេនិយាយប្រេះប្រាស់វាខូចអញ្ចឹងមិនខ្ញុំនិយាយថាម៉េចថាបើប្រាច់ទុកអោយគេប្រាច់ផងអានេះខ្ញុំមិនបង្ហាញបងប្អូនខ្មែរយើងទេលោកដែលសូត្រមន្តនៅផ្ទះចាយបាផ្ទះខ្ញុំនៅឯត្រឡប់ហ្នឹងខ្ញុំចាប់បង្ហាញទៅពិភពលោកដែលគេកំពុងមើលល្ខោនយើងនៅសណែវណោះនៅញូវយ៉កថាគេទៅការសាមាសំពុតឆ្លោះគ្នាអញ្ចឹងយកតែក្តីសុខមិនមានបុកយកអបកបែកទៅទេមានយកមីស៊ីលបាញ់ឆ្លងទ្វីបទេគេធ្វើអញ្ចឹងអានឹងគេពង្រៀនពិភពលោកមិនមែនយកគុំអមអាមនឹងប្រដាស់ស្រ័យដេញចេញទេខ្ញុំប្រាប់ថាពេលខ្ញុំធ្វើអីអាចឈួខ្ពស់ណាស់បានមើលឃើញខ្ញុំប្រាប់ចឹងបើអាចឈួមកមើលមិនដឹងទេចង់វិភាគអានឹងចេញចង់យកមកអានឹងចេញហើយសេដាក់ខ្ញុំថាយកគុំអមអាមយកលោកមកបណ្ដោះចឹងទីវាយយកខ្ញុកយកឡើងវាយសាលាឆោទៀនចូលអីហើយ
អូខេទៅប៉ុន្តែណែឯងដឹងថាខ្ញុំឲ្យសរសៃវាចាញ់នរសាយទេនរសាមាត់សំដីមិនមានឆ្លាតនៅផ្ទឹងជើងគ្នាមិនមានឆ្លាតនេះទេឆ្លាតយកមកបោកកាកាតចៃចោះទេអ្នកនិយាយប្រវត្តិសាស្ត្រមិនដឹងអីយើងកំពុងធ្វើរឿងអីយើងចង់បង្ហាញពីអីទៅឲ្យពិភពលោកគេមើលឧបមាខ្ញុំនិយាយឲ្យបងប្អូនឲ្យយល់ណាខ្ញុំបង្ហាញឲ្យបងប្អូនយល់នេះនៅកម្ពុជាគេមិនឲ្យយើងទៅបាតកម្មមកខ្មែរក៏មិនទៅបាតកម្មសួរថាបេះដូងខ្មែរនោះមានបេះដូងទេបេះដូងថ្មបេះដូងមនុស្សប៉ុន្តែពេលទៅបាតកម្មសួរថាទុបតនទេអានេះកាប់ស្ដាប់ខ្ញុំនិយាយទុបតនទេពេលវេលាបុគ្គលឆ្លៀតឱកាសពេលយើងទៅបាតកម្មវាឆ្លៀតឱកាសទៅបំផ្លាញទូតគេទៅធ្វើឲ្យខុសខូចសណ្ដាប់ធ្នាប់នៅកម្ពុជាអ្នកណាទទួលខុសទៅខ្មែរទទួលខុសទៅច្បាប់ណែអន្តរជាតិនៅទីក្រុងយេននិយាយពីរឿងទូតអធិបតេយ្យបាទទូតអញ្ចឹងយើងខុសច្បាប់ចាណែចាំតែគេញឹងទៅជាតិប្រាប់បានយើងអូអានេះចេះបើចង់បានផលប្រយោជន៍របស់យើងមើលផលប្រយោជន៍របស់គេបងប្អូនយើងនោះហងយល់ទេដល់គេគេយកពាក់យើងបាតកម្មនោះវត្តសាមគ្គីរាំងស្័យយកទៅដាក់នៅក្រសួងការបរទេសហើយគេយកទៅជូនយើងដាក់ទូតអាមេរិកដាក់ទូតយួនដាក់ទូតអូស្ត្រាលីអាល្លឺម៉ង់អឺរ៉ុបអីអាហ្នឹងគេចង់បង្ហាញប្រាប់ទៅបរទេសថាណែខ្មែរគេទូចតែមានច្បាប់ពីអញ្ចឹងគេគោរពអធិបតេយ្យអត្តកតាបកិច្ចទីក្រុងយេននៅប្រទេសអូទ្រីសកតាបកិច្ចរបស់អង្គការសហប្រជាជាតិមិនមែនដូចយួនធ្វើសិទ្ធិមនុស្សឲ្យទៅវាយសិទ្ធិមនុស្សធ្វើសិទ្ធិមនុស្សសុសណែវនៅអង្គការសហប្រជាជាតិឲ្យទៅវាយពួកអ្នកសិទ្ធិមនុស្សទៅបំផ្លាញសាសនាទៅបំបិទសាសនាគេនៅកម្ពុជាក្រោមដូចយួននឹងទេអញ្ចឹងបានខ្ញុំនិយាយថាយួនតតះអង្គការសហប្រជាជាតិពីរឿងសិទ្ធិមនុស្សឡើងប្រកាសមុខងើបឡើងធ្វើទីទៅបាក់ថែមមួយជើងទៀតមកនៅអង្គការសហប្រជាជាតិនៅធ្វើលីលើឡើងណែអួតថាអ្នកប្រាជ្ញអ្នកប្រាជ្ញច្រើនមកមិនដឹងថាយួនតតះឡើងប្រកាសមុខឯងស្វាងមើលឃើញតះប្រកាសមុខតះឡើងទីតូតមកទៅ3 4ដៃទៅ3 4ជើងអាមេរិកកាំងអង់គ្លេសបារាំងណែកាណាដាអឺរ៉ុបមួយចំនួនអ្នកកាន់លទ្ធិប្រជាធិបតេយ្យអួតថាខ្លាំងណាស់ទីបំផិតយួនទៅផ្ទះឡើងប្រកាសមុខហើយយួនទៅផ្ទះឡើងណាទៅផ្ទះទៅតតពួកកម្ពុជាអបកម្ពុជាក្រោមបងប្អូនជនជាតិដើមផ្ទះឲ្យអន្តរជាតិមើលថាអញផ្ទះប៉ុណ្ណឹងអញវាយប៉ុណ្ណឹងឲ្យពួកអ្នកឯងលទ្ធិប្រជាធិបតេយ្យឯងមើលមកធ្វើបានស្អីហើយអញនៅឡើងនឹងទៀតអានឹងវាមិនសាបសិទ្ធិមនុស្សអង្គការសហប្រជាជាតិហើយបងប្អូនដឹងទេដឹងថាយួនមិនសាបទេមិនមែនគោរពសិទ្ធិមនុស្សទេណាគេហៅបំផ្លាញសិទ្ធិមនុស្សបំផ្លាញពួកអាមេរិកកាំងពួកបារាំងពួកកាណាដាអូស្ត្រាលីណែអង់គ្លេសនិងអឺរ៉ុបជាដើមណែអ៊ីតាលីដូចបារាំងដូចអីពួកឯងកាន់លទ្ធិប្រជាធិបតេយ្យហ៎អញ្ចឹងអញនៅលទ្ធិប្រជាធិបតេយ្យមិនសាបមុនឯងហ្នឹងគេហៅមិនសាបមុនហើយមិនសាបអធិបុលលទ្ធិប្រជាធិបតេយ្យហើយមនុស្សសិទ្ធិមនុស្សហើយហ្នឹងយួនមិនសាបហើយឲ្យស្កល់ភាសាវាមិនសាបផងវាតកហកអន្តរជាតិទីបំផុតហើយកហករឿងខ្មែរក្រមលុបបំបត្តិខ្មែរក្រមហើយតកហកប្រាប់អន្តរជាតិហើយទីបំផុតវាតតែកំភ្លៀងអន្តរជាតិឡើងប្រកាសមុខ
ដឹងផ្កាប់មុខបងប្អូនមិនដឹងទេមើលមិនដឹងទេតែស្វាងមើលធ្លុះមើលធ្លុះនយោបាយរបស់យួនបានហៅថ្ងៃឥឡូវទីទៅហើយស្វាងនិយាយឲ្យឯងទីទៅហ្មងប្រាប់ថាចេញឲ្យមានឯងមានខ្មោចអូរជិះមានឯងឡើងមកនិយាយមួយអញមកអាធឺពួកគាត់ឯងនោះ10មយួរជូតក្តិតជូតអញម្លេះគូតទេនយោបាយរីផាំទីធូហាំងដោយពួកអាម៉ានដឹកនាំអីណាខ្ញុំមិនមើលងាយតែពួកវានិយាយនយោបាយរបៀបហ្នឹងក្តិតអញម្លេះគូតផងខ្ញុំប្រាប់ប៉ុណ្ណឹងមកមិនខ្ញុំមិននិយាយថ្ងៃហ្នឹងទេខ្ញុំនិយាយយូរណាច្រើនដងហើយពួកមុខប៉ុណ្ណឹងក្តិតអញម្លេះគូតខ្ញុំទេកុំធ្វើនយោបាយវល់វល់អញ្ចឹងណាពីចុះពីសភាជាតិពីរដ្ឋាភិបាល5មិនជិន5អីចុះទៅធ្វើនេះឯងគាត់បើណាស្លាញ់ខ្មែរក្រមណាទីបំផុតនោះបំផ្លាញខ្មែរក្រមលុបបំបត្តិអត្តសញ្ញាណបានជាតិរបស់ខ្មែរក្រមលុបសាសនារបស់ខ្មែរក្រមតូងយ៉ាវដៅផឹកខំកណែហើយមកអួតអួតអួតម៉ែអួតអួតលទ្ធិវិជ្ជាធិបតេយ្យកាន់សាសនាណែទៅយកតូងយ៉ាវទៅយកងងលឹងទៅយកបាវជីបាវជីខ្មោចលួងអីគ្នានិយាយមកនិយាយគ្នាស្ដាប់មកស្ដាប់គ្នាចែកគំលេខព័ត៌មានមិនអោយចែកគំលេខព័ត៌មានចោចចោតែគ្នាចែកគំលេខព័ត៌មានទៅគេដឹងជើងភ័យនិយាយរឿងពិតទៅពេកពីហ្នឹងថ្ងៃស្វាងនិយាយទៅពេកភ័យស្វាងដឹងឬកលអស់ចេញមកកុហកទៀតមិនហ្នឹងណាបលៃពុយសាយួនហ្នឹងវាយខ្មែរក្រមបំបិតមកអុយសរសេរអសខ្មែរក្នុង Facebook ហ៎បងប្អូនដឹងទេស្វាងដឹងតអស់ណាស្វាងដឹងថាអាវ៉ាហុងជីហ្នឹងនៅខេត្តខ្លាំងហ្នឹងមិនអុយខ្មែរសរសេរដាក់ក្នុង Facebook ទៀតអាណាសៀសខ្មែរទៅគម្រាមកំហែងហ្នឹងទៀតណែកូនតោសាលារៀនណាវិស័យអប់រំកូនក្មេងបណ្ដោះបណ្ដាលគូក្បាលកូនក្មេងយើងមិនសម្ពះខ្មែរយួនអោយអប់ដៃយ៉ាធឺអាហ្នឹងហើយគេបំបត្តិអរិយធម៌វប្បធម៌ឲ្យកុំភ្លើតាគេចាប់ចង្កេះខោឧទាហរណ៍ខ្ញុំនិយាយយ៉ាងខ្លីណាស្ត្រីតាគេចាប់ចង្កេះខោយើងមានន័យថាគេចង់រំលោភយើងហើយអ្ហ៎កុំចាំដល់គេស្រែកខោបានស្រែកស្រែកបាក់គេចាប់ចង្កេះខោគេស្រែកហើយកន្លែងហ្នឹងហើយដែលខ្មែរល្ងងដែលយួនមកបំលប់សិទ្ធិសេរីភាពខ្មែរបានដោយសារអញ្ចឹងនឹងប្រហែលចំនួនឲ្យមកតែអញ្ចឹងរហូតហ្នឹងបានពេលវេលានេះខ្ញុំចេញពីខែ7ឆ្នាំ2023មកខ្ញុំទៅនិយាយណែអាមួយហ្នឹងកាលឆ្នាំ2007 2006យល់2007ស្វាងពមៀនម្ដងហើយស្វាងធ្វើជំរំជនភៀសខ្លួននៅឡែងនៅតែត្រឡប់បើកជំរំជនភៀសខ្លួនមិនមែនស្វាងចង់បើកទេស្វាងដឹងស្វាងយល់ក្នុងប្រទេសមួយកាលណាបើកជំរំជនភៀសខ្លួននៅកន្លែងហ្នឹងវាខុសច្បាប់ទូតស្វាងស្គាល់ដែរមានស្គាល់ទេតែបងប្អូនដឹងដែរតែបងប្អូនអ្នកធ្វើការនៅស្រុកក្នុងភូមិមិនដឹងស្មានថាស្វាងចង់ធ្វើវិធានសនាស្អីប្រឆាំងនឹងខ្មែរហ្នឹងបើមើលខ្ញុំប្រាប់បងប្អូនវិញណាទៅដងទឹកមកកញ្ឆែងឡើងនៅមូលដ្ឋានមួយយ៉ាងម៉ត់IQ របស់បងប្អូនទៀតណាស់បានតែមួយនឹងមើងាយរហូតយួរមករហូតនឹងខ្ញុំប្រាប់ថាអាមួយនឹងវាជាតិជែកដោយសារយើងគេប្រកាសបាយលោកឲ្យយើងសង្ងំអញអានឹងឯងធ្វើបានទៀតឧទាហរណ៍លោកយើងទៅក្រោបមកលេងមកមកគេប្រកាសផ្សាយព័ត៌មានផ្សាយចេញឲ្យមើលឃើញថាយើងនិយាយព័ត៌មានបំផ្លាស់កោខ្មែរយើងក៏សង្ងំឈឹងទៅអានឹងរំលោភបានរំលោភប្រក្លឿនមកទៀតណែមិនដឹង
របៀបណាវាមលោកកំត់ឲ្យវាកំត់ខូចនយោបាយយើងអាប្រភ្លីប្រភ្លើទាំងអស់ហ្នឹងខូចស្អីពេលវេលាអីយើងត្រូវចਿੰញឲ្យពិភពលោកគេស្គាល់ពេលវេលាគេស្រីឃ្លានមិនពេលវេលាលះបាំងពេលវេលាណាត្រូវលះលាលាតដាងចਿੰញឲ្យគេឃើញលាតដាងចਿੰញឲ្យគេឃើញមិនលះទេខ្ញុំប្រាប់បងប្អូនមិនមែនលះទេពេលវេលាណាត្រូវហែកចਿੰញឲ្យគេឃើញដល់ពេលហែកចਿੰញត្រូវហែកចਿੰញឲ្យគេឃើញហើយអោយពិភពលោកគេដឹងឃើញមាសវាងឃើញបងសវាងឃើញប្អូនសវាងឃើញតាសវាងឃើញអាសវាងដាក់លោកសុនមិនទៅសរសេរដាក់ខ្ញុំប្រាប់ខ្ញុំមកថាមានយកមន្តអាគមយកអីពេលវេលានេះយកលោកយកអីទៅសុនប៉ុនបណ្ដិញយួនអីចឹងណាចេញពីប្រទេសខ្មែរចឹងអីមានរៀនសវាងអោយមានរៀនមើលគេពងលេងខោណូណូសណែវណូពេញជុំវិញពិភពលោកគេពងទៀមទៀស្អីទៀមទៀទឹកសើស្អែយល់ហ៎គេពងទៀមទៀទឹកសើស្អែទៀមទៀជីកសមត្ថហើយយើងលេងរបៀបយើងលេងកាយរឿងខុសក្បួនណាលេងល្ខោនខុសក្បួនគេមើលទេកញ្ឆក់ពេលវេលាលេងមិនឲ្យត្រូវរឿងលេងមើលពិភពលោកគេកំពុងចង់មើលហើយនេះខ្ញុំប្រាប់អស់លោកអ្នកចេះអត់ចេះមើលយ៉ាងផងទេទៀនអត់ចេះពាក់ទេទៀនកុំពេលវេលាគេកុំមើលរឿងនោះមើលរឿងផ្សេងឯងក៏ដឹងឡើងមកទេទៀនខុសរឿងហើយអានោះខ្ញុំប្រាប់ទៅប៉ុណ្ណឹងក៏យល់ណាខុសរឿងហើយខ្មែរកងថាម៉េចរឿងគេកំពុងកាលអន្ទែលមើលជុកភ្នែកណាស្រាប់តែយើងលេងតៅរឿងអូយយរឿងនេះលេងល្អមើលណាស់ណាឥឡូវរឿងដែលចង់លេងនៅខែ4ណានៅខែអើនៅខែ6ថ្ងៃ4ខែ6ដល់ណាខ្ញុំប្រាប់បងប្អូនសบายលេងណាណាទៅសេយកកដាសសភៅយើងណាមកចង់បិទបុកទុកតែប្រឡងភ្នែកទេសរសេរថាគេបិទសិទ្ធសេរីភាពខ្ញុំហើយគេបិទសាសនាខ្ញុំហើយបិទសេរីភាពបិទជំនឿខ្ញុំអស់ហើយគេមិនអោយខ្ញុំនិយាយទេគេបិទសេរីភាពខ្ញុំហើយខ្ញុំអស់សេរីភាពនិយាយហើយហើយថតបង្ហាញពិភពលោកទៅណែថតបង្ហាញពិភពលោកទៅគេពងស្ដាប់ល្ខោនយើងមើលល្ខោនយើងហ៎ហើយខ្មែរក្រុមធ្វើអីថ្ងៃ4មិថុនាហ្នឹងអញ្ចឹងយើងមិនបាច់ចਿੰញទៅក្រៅទេមិនបាច់ទៅដើរទៅកន្លែងសាធារណៈឲ្យខូចបរិស្ថានគេទេណាក្នុងផ្ទះយើងហ្នឹងមានកូន10ធ្វើ10មាន20ធ្វើ20ក្នុងផ្ទះយើងហ្នឹងធ្វើរកធ្វើគ្រប់ផ្ទះហ្នឹងធ្វើហើយខ្ញុំវីដេអូហ្នឹងបង្ហាញមកផ្លេតមានម៉ោងអីចឹងវិញមានព្រមបាញ់តែកម្លាចេញមិនខ្ញុំចាំចេញស្មើគ្នាយល់ទេចេញមួយម៉ោងស្មើគ្នាកុំចេញមិនខ្ញុំចេញប្រោលងាប់ហើយអាថ្លែនបង្ហោះចេញប្រោលលើពិភពលោកគេមើលមកឃើញពួកអាហ្នឹងគេបិទមាត់អស់លីងសេរីភាពយើងអត់មានលោកគេចាប់សឹកសាសនាគេបំបត្តិគេបង្កើតលោករណសេគេមកឲ្យយើងនិយាយទេគេដកហូតសញ្ជាតិយើងអស់អតសញ្ញាណប័ណ្ណគេមិនដាក់តូងយ៉ាវដាវផឹកទេណែ
មិនដាក់សញ្ជាតិជនជាតិខ្មែរទេសញ្ជាតិវៀតណាមឲ្យយើងទេអានេះបំបត្តិពូជសាសន៍យើងដាក់តែប៉ុណ្្នឹងឲ្យមកឲ្យយើងនិយាយងាប់បាច់អប់មីស៊ីលចេញទេបាច់កាន់អាវុធចេញទេបាច់បាញ់ភ្លុកបាញ់ភ្លើងបាច់កបិតបាច់ចរៃទេងាប់ហើយហើយធ្វើតែក្នុងកែយើងណាធ្វើក្នុងកែយើងឯងថតឲ្យខ្ញុំមកខ្លួនឯងថតឲ្យអ៊ូមកថតឲ្យម៉ែមកម៉ែថតខ្លួនឯងវិញមកតែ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 យើងគ្រប់គ្នាហើយបិទទ្វារក្នុងបង្គន់ក៏លេងរឿងកើតដែរស្ដាប់មានស្វាងយេបិទទ្វារនឹងអង្គុយអង្គន់អាចក៏លេងរឿងកើតដែររឿងអរមើលណាមានស្វាងឲ្យលេងរឿងមួយនឹងស្រួលហ្មងដេកក៏បិទមាត់ថតកើតដែរសេរីភាពអត់មានណាអើយឯងដេកនិយាយអត់កើតឯងដើរអត់កើតអត់មានដើរអត់សិតដើរទេឯងប៉ាវឡានដើរទៅក៏មិនបានឯងជិះទៅក៏មិនបានគេខាំងគេខត់ផ្លូវគ្រប់ធឺអញ្ចឹងខ្ញុំនៅដេកផ្ទះអត់មានសេរីភាពឯងដេកបិទមុខឯងថតហើយស្រីទៅសេរអសក្រហមនៅលើនៅលើហ្នឹងសក់ខ្មែរក៏បានសក់យួនក៏បានណាសេរីមានស្វាងនិយាយប្រាប់ហើយថតដាក់មកអោយគេមើលល្ខោនយើងអូល្អមើលខ្លាំងញ៉ឹងនឹងអោយដាក់ប្រាជ្ញវាចេញ1000អ្នកមកទុកទៀតក៏មិនចប់ដែរងាប់ហើយ700ចង់លេងចង់លេងមួយស្វាងចេញមកធ្វើមើលស្វាងអត់ច្បាំងទេស្វាងអត់មានតបមានទីងទេស្វាងធ្វើតែចង្អោបាត់ណែទូរស័ព្ទមានគ្រប់ដៃបច្ចេកវិទ្យាមានថតព្រឹកបង្ហោះចេញប្រៅពិភពលោកមើលឃើញអស់អានឹងសិទ្ធិសេរីភាពរបស់យើងថ្ងៃហ្នឹងបាត់ទឹកដីយើងអស់មានសិទ្ធិនិយាយស្ដីអស់មានសិទ្ធិបញ្ចេញមតិគេដកអស់ហើយគេមិនអោយនិយាយទៀតគេមិនអោយដើរហើអញ្ចឹងបាច់ដើរទៅណាទេក្នុងកូនដេកជំកូនអាចក៏បានគេដេកក៏បិទមកដល់ថតឲ្យបានថតទាំងអស់គ្នាទៅក្រដាស់មួយនោះសរសេរទៅណែយកមកបិទមកទុកតែប្រឡងភ្នែកទៅថតផោះផោះផោះបិទលើទ្រូងបិទលើអីថតផោះផោះដល់ឲ្យផ្សេងពាក់វិញឲ្យថតឲ្យដល់បង្ហោះចេញទៅទាំងអស់គ្នាមានម៉ោងណាកំចេញមិនខ្ញុំណាចាំចេញស្មើគ្នាអបថានៅកៅប្រទេសនេះវាដើរខុសគ្នា6ម៉ោងអញ្ចឹងចាំម៉ោងនៅកៅប្រទេសនេះគេចេញធ្វើដែរធ្វើអីនៅខាងក្នុងប្រទេសនោះបង្ហោះពេលវេលាឲ្យទៅគ្នាល្ខោននេះលេងល្អមើលដល់កស្ដាប់ញ៉ែវាងយាយហ៎មិនដឹងល្ខោននេះលេងមើលដល់កណានៅវិភពលោកនឹងបាច់ប៉ាវឡានបើដើរទេបងប្អូនខ្មែរលើកម៉ែក្រុមម៉ែអីធ្វើដូចមានស្វាងអញ្ចឹងហើយថតប្រាប់ពិភពលោកថតប្រាប់ពិភពលោកថាគេបិទសេរីភាពខ្មែរក្រុមខ្មែរលើកម៉ែកណ្ដាលអស់ហើយណាគេមនុស្សជាតិជែកគេមិនហើយយើងមានសេរីភាពមិនចេញទេកុំវាយគ្នាឯងអត់ប្រយោជន៍ទេនេះកលែងប្រាប់វាយទៅសេរីឲ្យថតជែកជោគជ័យ1000រឿងជោគជ័យ1000រឿងជោគជ័យបែកបើតបទីបែកបើភ្លើងភ្លុកបើចិត្តសាសមានស្វាងងាប់បាត់ងាប់បាត់គាត់ស្ដោកចិត្តដឹងលោកងាប់សួរលោកបងអើយបូអើយកុំលេងដឹកអូនសើតែលេងឲ្យវាងលេងទៅវិញលេងដិតអូនសើហើយដិតដិតអូនសើហើយបែបខ្ញុំប្រាប់មុនបងប្អូនចាញ់រួមឈាមណាពេលខ្ញុំបង្កប់នីទៅស្អីខ្ញុំបង្ហោះអីមើលមិនខ្ញុំបង្ហោះលេងទេមើលនៃនឹងអត់ច្បាស់ហើយយកមកគិតចុយអាតាំងលេងល្ខោនអី
មើលសិនចាំថតឲ្យផ្ញើមកខ្ញុំណាបើមិនតានយល់នេះកុំផ្ញើមកល្ខោននឹងគេលេងម៉េចបានលេងអញ្ចឹងរឿងនឹងលេងម៉េចគេលេងទុកអុយអាណាមើលអ្នកណាមើលលោកណាមើលអ្នកណាដេកមើលយូនឆ្លាតណាដើរទៅកុហកយើងវត្តនៅអន្តរជាតិហើយយើងនៅនេះនៅអត់ដឹងរបៀបពេលវេលានេះប្រើកុំអមអាមជីងលោកឯងលីកំពីឯងអ្ហាឃើញខ្ញុំស្រែកស្ដីឯងស្មានតែទោសខ្ញុំមិនស្ដីទេខ្ញុំទេទៀនឯងពេលវេលានេះទៅពេលវេលាលីកំពីឯងពេលវេលានិយាយរឿងណឡែងយកកំពីមកនិយាយទេយកកំពីមកទេទៀនសាសនាខ្លួនឯងទេលីបត្រៃបិដកអូលោកនឹងធ្វើខុសវិន័យហើយធ្វើអីកុំនិយាយប្រាប់ថាបិណ្ឌក៏ធ្វើជាឈើក៏កាប់ក៏គូតក៏សាប់មាត់ក៏ស៊ីយល់ពាក់នឹងណៅយល់ពាក់នឹងហើយចាំមកនិយាយបើមិនតាមយល់ពាក់នឹងថាមានស្វាងនិយាយអសុភ័ក្រអាភ័ក្រយើងខ្លាំងកំពុងខ្លាំងគេយកសាសនាមកបង្ក្រាបក៏មានសាសនាបង្ក្រាបសាសនាវិធីសាស្ត្រគេមានគ្រប់ធ្វើយើងត្រូវដឹងរបៀបរបាយរបស់គេធ្វើណែបងប្អូនជិញតបតកម្មដូចនៅអូស្ត្រាលីដូចមានបងប្អូនខ្មែរយើងម៉ែក្រុមម៉ែកណ្ដាលហ្នឹងរួមគ្នាហើយតើបានតិចច្រើនអីបង្ហាញឲ្យមតិឲ្យអន្តរជាតិគេមើលឃើញណែនរណាតើបានក៏ជាឱកាសទៅនរណាតើបានមានលទ្ធភាពអីជួយតាមហ្នឹងទៅអាហ្នឹងថាបងប្អូនយើងរួមកម្លាំងហើយមិនបានគ្នាមិនបានទៅខឹងគ្នាទេកុំខឹងប៉ុន្តែបើទៅខ្ញុំផ្ដាំប៉លីសថាកំប្រាក់វិញថាខ្មៅកុំប៉ាក់ឡើងនិយាយព័ត៌មានកុំប៉ាក់វ៉ែនតាខ្មៅប៉ាក់វ៉ែនតាធម្មតាភ្នែកមើលមិនឃើញប៉ាក់ចាស់តែប៉ាក់វ៉ែនតាខ្មៅយើងប្រាប់ទៅគេថាអានឹងហ៊ានប៉ុន្តែហ៊ានមិនតាន់ខ្លាំងទេនៅខ្លាចអ្នកប្រាជ្ញគេមើលដឹងតែខ្ញុំមិនប្រាជ្ញទេខ្ញុំមើលដឹងតែថាខ្ញុំគ្មានកបីទេខ្ញុំលួបមើលពីកន្លែងកលគោរមើលឃើញដឹងថាយើងនៅអន់យើងអន់ប៉ុន្មានខ្ញុំមើលតាមហ្នឹងខ្ញុំដឹងអណាអនណាមិនអនឯងខ្ញុំដឹងអណានៅខ្លាចឯងខ្ញុំមើលតែហ្នឹងខ្ញុំដឹងឯងខ្ញុំស្គាល់ចរិតស្គាល់អាលេខតែខ្ញុំប្រាប់ប៉ានេះចំណុចខ្លាំងចំណុចខ្សោយហេតុម៉េចអាឡែងខ្ញុំមានរូបពាក់វ៉ែនតានៅក្នុងរបស់ខ្ញុំហ្នឹងខ្ញុំប្រាប់បងប្អូនរូបថតបាសស្វាងមិនមានដាក់តែដោយសារយួនមកចូលអុកលុកក្នុងបច្ចេកវិទ្យា Facebook ណាហើយស្វាងធ្វើយករូបវ៉ែនតារូបពាក់វ៉ែនតាចាស់យកមកដាក់ទៅនៅ profile ហ្នឹងទៅប៉ុន្តែស្វាងនិយាយមិនចេះពាក់វ៉ែនតាទេនិយាយពីធ្វើសំភឹងចេញធ្វើសំភឹងគ្រប់អត់ខ្លាចប្រដាប់ទួយប្រដាប់ធំប៉ុន្មានក៏លេងនេះញ៉ាំងនិយាយសាធារណៈអញ្ចឹងចាស់អាភ័ន្តតិចចាស់ណាកុំគិតស្គាល់មុខប្រដែលនៅធ្វើការទៀតស្មានថាគេមិនស្គាល់ពិនភាកយើងសាស្ត្រាពួកអាចារ្យកិច្ចការកម្មមានវាល្ងងណាស់វាមិនស្គាល់ពិនភាកយើងអាប៉ាក់វ៉ែនតាហ្នឹងវាហត់តាមដានខ្លាំងយ៉ាងហ្នឹងទៀតយកមកបង្ហីមើលអាហ្នឹងមិនបានប៉ាក់វ៉ែនតាអាហ្នឹងនៅខ្លាចអញ្ចឹងបន្លាយអាហ្នឹងទៀតតិចស្កលយួនតិចពេកហើយខ្ញុំប្រាប់ស្កលយួនតិចពេកហើយចង់ដឹងល្បិចចង់លេងមួយយួនសូមមេស្វាស្វាគុំប្រាប់
បើល្បិចណាហើយយួនចង់ចេញល្បិចណាមកទុកមួយខ្មែរដឹងមុននេះឥឡូវប្រាប់ថាត្បាល់វាតល់ស្នូលហើយណាកាន់ចេញទៅហើយតែត្បាល់វៀតណាមត្បាល់យួនឡូវតល់ស្នូលហើយកាន់ចេញទៅហើយបងប្អូនយល់ចាំសួរបើអមិនយល់ចាំសួរហើយបើយល់ហើយស្ងៀមប្រាប់ថាត្បាល់តើវាតល់ស្នូលវាហើយតល់ស្នូលហ្នឹងអាស្នូលកណ្ដាលវាណាតល់ហើយកាន់ជីងស្រោហើយអស់ជីងសៅហើយត្បាល់មិនសៅឥឡូវវាតល់ស្នូលជីងប្រភេទណាមកក៏ទុបនឹងណែយកប្រព័ន្ធឃោសនាយកមកឃោសនាយកមកឃោសនានិយាយពីស្អីនិយាយពីនេះនិយាយពីនោះតែខ្ញុំប្រាប់បងប្អូនយើងណាខ្ញុំមើលឃើញភាពឆ្លាតវៃបងបងប្អូនក្រឹងភ្នួងណាចចាប់ជួងចានអីជនជាតិចានអីជនជាតិជួងអីនៅស្រុកខ្មែរប្រាជ្ញបងប្អូនមានកន្លែងខ្លះគាត់នៅអភិវឌ្ឍអត់តន់មានកន្លែងខ្លះគាត់ប្រាជ្ញយ៉ាងយើងទៀតខ្ញុំឃើញប្រាជ្ញរបស់គាត់ខ្ញុំមើលឃើញខ្ញុំមិនតាន់ទៅជួបពួកគាត់តែខ្ញុំមើលឃើញកន្លែងខ្លះគាត់ឆ្លាតគេធ្វើចំការវិលជុំហ្នឹងដីហ្នឹងថ្មីរហូតប្រកាន់បកលផលបានរហូតបងប្អូនបើមិនជឿបងប្អូនដាំដីកន្លែងយើងដាំហ្នឹង3ឆ្នាំមើលបើដាំទំលងមីអា3ឆ្នាំអាឆ្នាំចុងក្រោយហ្នឹងបានតែសរសៃឈើសត្វទេអត់មានមើលទេវាស្កល់ដីណាវាស្កល់ដីហើយអញ្ចឹងក៏ដាំចំការវិលជុំថ្មីរហូតមិនកាត់ល្ងងទេណាក៏ដល់អាជុំចាស់ហ្នឹងទៅដល់អានោះត្រឡប់មកវិញអានេះថ្មីទៀតដែរដីនឹងថ្មីទៀតណាអានោះខ្ញុំប្រាប់បងប្អូនអានឹងខ្មែរលើកន្លែងណាខ្មែរចិនជាដើមកន្លែងខ្លះក៏ឆ្លាតយ៉ាងណានឹងឆ្លាតអញ្ចឹងបានខ្ញុំស្រែកបងប្អូនថាស្រែកប្រាប់រដ្ឋាភិបាលកម្ពុជាខ្ញុំមិនមែនឆ្លាតអីខ្ញុំប្រាប់ទេខ្ញុំប្រាប់ថានៅដីកំពង់ស្ពឺហិលហ្នឹងធ្វើអីបានហ្នឹងជុះចូលពីទឹកបូមដីបាតទលេសាបមកថ្កល់ទុកនៅកន្លែងណាទៅកន្លែងទួលបន្តទៅយោមកបូមដាក់នៅកន្លែងទួលហើយទៅយកដីហ្នឹងមកដឹកតាមឡានតាមស្រឡាងមកយកមកចាក់នៅលែងដីនៅកំពង់ស្ពឺឈូសចោលពីទឹកយកទៅចាក់នៅបឹងបួរកន្លែងណាទៅហើយក៏ចាក់ធឿនធាទះធាអីទៅធ្វើចំការធ្វើស្អីលែងណាខ្ញុំមិនដឹងធ្វើឲ្យតែមិនឲ្យវាសុបសំស្របហើយយើងយកដីថ្មីយើងមកដាក់ដឹកនៅហូឡង់អញ្ចឹងអភិវឌ្ឍទៅខៀវរហូតដាំអីក៏បានដែរស្រូវស្រែធ្វើបានទាំងអស់ហើយយើងមានប្រព័ន្ធទឹកប្រព័ន្ធប្រេងទៅទៀតណាមានបាទយកកែនេះកែកដៅស្រួលហ៎ចាំងមុខកដៅមកកដៅយ៉ាងស្រួលអានេះខ្ញុំកាន់តែជូនយោបល់ចែកបងចែកជូនបងប្អូនយើងយល់ទៅគិតថាអ្វីដែលខ្ញុំនិយាយធ្វើមិនមែនបើអាគុំអ៊ុំអាមសួរតែចេះទេចេះស្មានថាមិនចេះអាគុំអ៊ុំអាមចេះចេះគូទៅសៃទេចេះចេះពេកទេចេះចេះយើងត្រូវឲ្យចេះរៀនឲ្យយល់ប៉ុន្តែកន្លែងណាទៅអនុវត្តអនុវត្តកន្លែងណាមិនអនុវត្តទុកណីនឹងសិនមើកាលៈទេសៈពេលវេលាប្រទេសជាតិសិនណែហើយកុំស្មានថាអូឃើញយួនចេះរស់ស៊ីសមិទ្ធឃើញបងប្អូនចាមចេះរស់ស៊ីសមិទ្ធស្វាងមិនចេះ
សាកមើលចង់ឲ្យធន់ណាតោងនឹងសមុទ្រហ្នឹងដោះស្លែនិយាយវាដោះស្លែចង់ធ្វើរបៀបណាបានត្រីបានសាច់អញ្ចឹងជនជាតិយើងស្រុកយើងខ្វះអីប្រៃឈើខ្វះអីសមុទ្រខ្វះអីមច្ឆាជាតិហើយបងប្អូនយើងដើរស៊ីឈ្នួលជួលពាត់គេបងប្អូនខ្មែរនេះយើងណែបោះទូកទៅឲ្យម៉ាស៊ីនមកនិសាទទៅបើគ្មានកំណត់ក៏ទៅមិនរួចដែរណែតៃធ្វើជីទៅតៃទូចធ្វើជីទៅអាបើមិនបានធ្វើជីទៅអាណាធំហូបទៅមើលថាទូចពេកលេងចោលទៅតិចណូអាមេរិកកាំងតិចណូបារាំងណូអីអាណូហូឡង់ណូអីចឹងណែតៃប្រប៉ុន្មានឲ្យយោក្តាមប្រប៉ុន្មានឲ្យយោទូចជាងទៅបោះចោលក្តាមមេខែណាបោះចោលក្តាមឈ្មោះទៅយកមកហូបហើយរឿងអីវាគេមិនរីចម្រើនអានឹងចឹងណាហើយបើនិយាយអាបរិស្ថានប្រកែម៉ែអាប្រកាសបរិស្ថានឲ្យកូនចៅទៅជួអាចមកជួលមកស្រុកខ្មែរទៅនៅតាមតលេអាចដាក់បរិស្ថានបំពល់បរិស្ថានស្អុយឡើងវត្តមិនឡោមមើលគូតឯងមកស្រែកប្រាប់គេខូចបរិស្ថានខូចទឹកខូចអីអេកូឡូស៊ីនិយាយដូចអ្នកចេះអាប្រាច់ដោះរមីកណ្ដាលថ្ងាសបានខ្ញុំថាប្រាច់អ្នកប្រាច់ដោះរមីកណ្ដាលថ្ងាសដូចផាំធីធូហាំងអីគេដែរពួកអាកាសែតប្រមាណអ្នកហ្នឹងវាដែរកាសែតយួនណាពួកអាកាសែតដោះរមីកណ្ដាលថ្ងាសណាយកមកនិយាយចេះមើលកូនចៅខ្លួនឯងមនោទេសគេបំផ្លាញបរិស្ថានគេអាចស្អុយឡើងវល់គេមិនតាន់ដេញផងគេមិនតាន់រៀបចំប្រទេសគេឲ្យស្រួលបួលផងគេកំពុងជីកពេកមកហូចអាចឲ្យទៅសមុទ្រហ្នឹងខ្ញុំថាមិនចង់និយាយមែនណាខ្ញុំមិនចង់និយាយតែនិយាយទៅតែនិយាយទៅយួនអាម៉ាស់ច្រើនពេកខ្ញុំកណិតគាត់ព្រោះខ្ញុំនៅទឹកដីនោះដែរហើយគាត់មិនស៊ីវិល័យងាប់ដែរយើងទៀតណាបាទជំរាបសួរអីខ្ញុំនៅរស់នៅកូនចៅខ្ញុំរស់នៅក្រោមដែរណាបងប្អូនខ្ញុំរស់នៅក្រោមដែរហើយដល់រត់មិនស៊ីវិល័យចឹងខ្ញុំខ្មាស់គេខ្ញុំខ្មាស់គេណាយួនមានមនុស្សជាតិដូចគេដែរតែមានអាពួកដឹកនាំថឹកថោកទាបរដ្ឋាភិបាលថោកទាបរបស់យួនដឹកនាំអញ្ចឹងវាខូចដល់ខ្មែរក្រមនឹងទៀតយល់ទេយួរអីហ្នឹងច្បាប់សិទ្ធិមនុស្សខ្មែរក្រមយួរទៅយួរទៅលាសដាងនៅអង្គការសហប្រជាជាតិឲ្យគេមើលឃើញខូចដល់ខ្មែរក្រមទៀតពួកបែងចែកឲ្យស្រួលបួលមកវិញក៏បើខ្មែរក្រមខ្មាស់គេធ្វើបាបខ្មែរក្រមយកទៅឲ្យអន្តរជាតិមើលហើយថាឯងធ្វើសិទ្ធិមនុស្សខ្មាស់គេខ្ញុំខ្មាស់គេបើខ្ញុំឡើងនិយាយហ្នឹងខ្ញុំមិនមែនប្រឆាំងយួនទេណាខ្ញុំខ្មាស់គេព្រោះឲ្យបងប្អូនខ្ញុំនៅក្នុងដែរចរូនចតាខ្ញុំនៅក្នុងដែរក្រុមខ្មោចចរូនចតាខ្ញុំខ្មាស់គេទៀតណាក្រុមខ្មោចចរូនចតាខ្ញុំខ្មាស់គេខ្មាស់ខ្មោចពួកបារាំងខ្មោចអីនោះមិនអ្នកបារាំងទេអាខ្មោចហ្នឹងវាសួរអាខ្មោចបារាំងវាធ្លាប់ទៅធ្វើអាណានិគមហ្នឹងវាសួរតែចាដូនតាឯងនៅណាតាឯងនៅណាយាយឯងនៅណាថាខ្ញុំនៅកម្ពុជាក្រមថាងាប់ហើយយួននិយាយពីសិទ្ធិមនុស្សទៅឥឡូវនៅអន្តរជាតិហ្នឹងយកសិទ្ធិមនុស្សទៅតែកំភ្លៀងពួកសិទ្ធិមនុស្សហើយណែអញ្ចឹងយាយឯងនៅកម្ពុជាក្រមហ្នឹងខ្មាស់គេងាប់ហើយអាខ្មោចហ្នឹងក៏ខ្មាស់គេដែរណែរត់មិនស៊ីវិល័យហ្នឹងយើងខ្មាស់គេហើយរត់លះរត់អាចអីមិនចេះហើយទៅអោយទីលះរត់អាចផាក់យូងឯងប្រឡាក់មុខឯងណាហែងមិនចេះសម្អាតមុខហែងមិនចេះសម្អាតនៅបរិស្ថានប៉ណ្ណាបរិស្ថានខ្លួនឯងស្អុយក៏គប់ខ្មែរក្រមខ្វាក់ភ្នែកដោយសារបរិស្ថានហ្នឹងនៅញ័រនៅអីនោះមើលដោះស្រែអីនោះធ្វើតែអោយខ្មែរក្រមហ្នឹងមានតែតបុលគ្មានចាំងម៉ែអាថ្លែនបរិស្ថានចែកនោះចែកហួរហែងណា
Mình chạy, chạy, mình chạy, cái này gì chạy. Này, chạy mình lấy, mình chạy, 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 chạy. Hay vậy xa bó là miễn. Mình chẳng bằng những tháp phạm thị thu hẳn mà sẽ khô rất tháp bị bá. Hay sẽ khô luôn anh có đặt nóng tu hỏi cái mưa hơi. Nè, đặt hỏi cái mưa hơi. Khô chay luôn. Mà hồi khi năm tiết lúc lên một đoạn trẻ không? Lên rạch ai một đoạn trẻ không? Ôi vậy có hỏi cả nà thì chưa hơi. Mấy cổ nó mê mà ham. Đó ôi. À ta sẽ nhắn vào cái này. Nè, à xe phát. À lên à xe phát. Chúng ta cho lòng. À xe lòng à lên tông chết theo phát. À xe tông chết. Đầm nàng ở chết cái này. Dân lúc à ta sẽ nhìn là bán cái này ôi nó. Đó hút sành chết xa xa cái này ôi nó. Cái thơ và nắng. Tôi lúc bùng bắt. Mỗi anh đã ở thiết. Mỗi anh chỉ cho anh thiết. Ôi anh chỉ cho anh cục thứ. Bất sức sở đấy phép cục thứ. Hay mọi dễ hưởng ba tháng. Mọi dễ bắt đầu khám ai. Ôi khám ai chui bằng hai. À luôn anh nó đặt. Bà lạc nhuôn. Cái cuộc bà lạc nhuôn. Một bà lạc dùng nhuôn. Đó cái đằng miền tên bạn đang thâu. Mì thâu cả đọc mà vua. Nó lâu. Bạn đang bằng ôn cho nó thêm. Còn dễ vua. Là con ta về lên vua. Mình không nên nữa mơ thế. Đó. Không dễ vẻ bằng ôn chẳng. Anh trai chết thì cũng lên hưởng nhầm lên. Bạn năng bàn hay hay bằng ôn mơ thật. Không khơi nhầm đặt. Lột sốt mẫn. Tâu trong năng hay nhầm ta sẽ ạ. Thì này nhầm năng. Mình bên lên sai tê. Nhưng trong phép tôi anh ta đã giết tham mơ. Thầm ai cái thứ chăng? Nè. Tàu ca lục xong ông dân mô. Sama samput. Chăng. Đinh ụp ở trục chênh bị tê chăng? Nè. Khi mình li mi xì lên một bộ phá anh. Sẽ lá cho tiền. Ở lại nó khung cầm, phung cầm rãi nâng. Nè. Đơ bộ phá anh dùn thế. Bạn ta complete cái sả cho thầm mò nắng á. Thầm mò thầm mò nắng lần lâu tập hơi. Thầm mò thầm mò tập. Tôi bay quay sả cho tiền châu. Để thầm mò thầm mò nắng tập. Sả hoàng giấy mấy cũng chẳng. Thầm mò thầm mò nắng tập hơi. Thầm mò thầm mò sả cho tiền nắng tập. Tổng chiệt thầm mai cổ nắng. Tập. Tập á. Mình mến lên lên đi. Tập á. Kì mưa mô khơi. Bọn này cho camera xe máy plek plek bọc mẹ cổ rộng. Căn tập lưu xoang lên hơi. Anh nó có trong rạp bóng bộ chẳng. Vô bài dân chẳng. Chẳng chẳng miệp lê bóng bộn cho nó chiếm. Là khó nhóm lên cho phần năng. Ây, chẳng miệp lê bóng bộn sẵn hay. Ây, cái nhóm cả nát vay một công lê. Và đại trẻ côn của bóng bóng bộn cho nó chiếm. Rôm chiếm riêng của bóng. Hay cục nét, ở lô bó nét. Hãy dừng khâm thả lô con này. Rồi chung vinh bị phục lô mình xa mà đầy rừng phận. Đồng bấy chui chết mệt thật phương dưỡng. Xôm chùm hiệp lê ọ con chán.